បាទសូមសូមអរកាយបាទគោរពជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនានៅវីដេអូមួយនេះបាទបាទឥឡូវយើងមកជួបជាមួយអត្ថបទមួយបាទតកតិននឹងបរិសន្ធាបាទស្នែបាទស្រីសុយអែតលក់ខ្ទេចបាទខ្ទីបាទទិញកង់ជីះចិត្ត10000គីឡូបាទចិត្ត10000គីឡូបាទទៅជួបនាងបាទចុងក្រោយបាទចុងក្រោយមិនទៅបាទបានអញ្ចឹងបរិន្ទាម្នាក់បាទទៅស្រឡាញ់រីសុយអែតហើយក៏គាត់លុបអស់ហើយបាទដើម្បីទិញកង់មួយបាទហើយជីករហូតដល់ជិត10000គីឡូ10000គីឡូដីណាបាទដើម្បីទៅជួបនាងបាទចុងក្រោយអីទៅណាបាទអូខេតាមដានអស់គ្នាបាទបាទកាលពី40ឆ្នាំមុនមករឿងស្នេហាដ៏ស្រស់បំព្រងមួយបានកើតឡើងរវាងវិចិត្រករជនជាតិឥណ្ឌានិងនារីសុយអែតបាទវ័យក្មេងម្នាក់បន្ទាប់ពីជំនះរាល់ឧបសគ្គទាំងឡាយបាទគូស្នេហ៍ទាំងពីរនាក់នេះបាទនៅតែរស់បាទជាមួយគ្នារហូតដល់សប្តាហ៍នេះបាទគឺ40ឆ្នាំមុនគឺយូរដែរបាទបាទហើយគាត់ចាស់ចាស់អស់ហើយណាបាទខាងក្រោមនេះគឺជារឿងរ៉ាវស្នេហារបស់ពួកគេបាទលោកបាទប្រាឌីយូម៉ាយូណាបាទគូម៉ាបាទគូម៉ាមហានាឌីបាទបានកើតនៅក្នុងភូមិដាច់ស្រយាលមួយបាទក្នុងប្រទេសឥណ្ឌាកាលពីឆ្នាំ1949ហោរាសាស្ត្រម្នាក់បានធ្វើការទាយថាបន្ទាប់ពីបាទគូម៉ាចាប់កំណើតថាលោកត្រូវរៀបបាទការជាមួយនឹងនារីម្នាក់ដែលរស់នៅសែនឆ្ងាយបាទហើយតាមតារានិករឈ្មោះថាទូរ៉ាស់បាទនឹងជាម្ចាស់នៃព្រៃមួយកន្លែងមកទៀតផងបាទលោកបាគូម៉ានិយាយថាខ្ញុំជឿជាក់យ៉ាងខ្លាំងក្នុងទំនាយហើយឥឡូវនេះដឹងថាអ្វីៗគ្រប់យ៉ាងមកត្រូវតាក្រងទុកបាទនៅលើផែនដីនេះបាទរួចជាស្រេចបាទរឿងរ៉ាវស្នេហារបស់ពួកគេបានកើតឡើងកាលពីថ្ងៃទី17បាទធ្នូឆ្នាំ1975បាទនៅពេលនោះបាគូម៉ាគឺជាវិចិត្រករនៅតាមផ្លូវម្នាក់បាក្នុងប្រទេសឥណ្ឌាស្របពេលនោះដែរបាននារីវ័យក្មេងដ៏ស្រស់ស្អាតម្នាក់បាបានមានកែវភ្នែកបាលឿងបាពណ៌ខៀវបាម្នាក់ឈ្មោះថាខារ៉ូតេបាវ៉តឆាវិនបាបានឲ្យបាលោកបាគូរូបនាងបាបាទរឿងនេះកាត់យូរហើយបាទបាទលោកគូម៉ានិយាយថានៅពេលនាងបង្ហាញខ្លួននៅមុខបាទជើងត្របាទគំនូររបស់ខ្ញុំមានអារម្មណ៍ថាស្រាលខ្លួនអស់រលីងពាក្យពេចបាទมันអាចបាទគ្រប់គ្រាន់សម្រាប់បាទបង្ហាញពីអារម្មណ៍មួយនេះឡើយវិចិត្រករតាមផ្លូវរូបនេះបន្តថាកែវភ្នែករបស់នាងបាទខៀវបាទធំនិងបាទមូលស្អាតណាស់ខ្ញុំមានអារម្មណ៍ថានាងមិនមែនបាទកំពុងសម្លឹងមើលខ្ញុំឡើយគឺសម្លឹងមើលទៅក្នុងខ្លួនខ្ញុំដូចជាបាទម៉ាស៊ីនបាទឆ្លោះអេកូអញ្ចឹងបាទទោះបីជាយ៉ាងណាបាទដោយសារតែមានអារម្មណ៍បាទភ័យអរពេកបាទលោកបាគូម៉ាមិនអាចបាទគូសរូបនារីក្នុងក្តីសុបិនរបស់ខ្លួនបាទបានឡើយដូច្នេះក៏សូមឲ្យនាងបាទសូមឲ្យនាងខាឡូតេនឹងមកម្ដងទៀតនៅពេលក្រោយបាទបាននេះគំនូរណានាងត្រឡប់មកវិញបាទ3ដងហើយខ្ញុំក៏បានគូរូបនាងបាទ3សន្លឹកដែរនៅលើកទី3នោះបាទខ្ញុំមានអារម្មណ៍ថានាងពិតជាមនុស្សស្រីដែលខ្ញុំបាទ
តាមរកមែនលោកគូម៉ានិយាយបាទមិនយូរប៉ុន្មានលោកបាទថែមទាំងបាទបានដឹងថានាងបាទមានបាទតារានិកោឈ្មោះថាបាទធូរ៉ាស់បាទជាម្ចាស់ប្រៃបាទនៃនឹងចេះបាទផ្លុំខ្លោយបាទដូចអ្វីដែលទំនាយបាននិយាយពិតមែនបាទមិនបង្អង់យូរបាទលោកគូម៉ាបាននិយាយប្រាប់នាងថាគូឡាទេឆាឡូទេបាទអ្នកនឹងខ្លាចជាប្រពន្ធរបស់ខ្ញុំយើងត្រូវបានកំណត់ឲ្យជួបគ្នាបាទបាននាងបាឆាឡូទេបានដែលទើបតែមានអាយុ19ឆ្នាំពេលនោះបាទមិនភ័យខ្លាចចំពោះការបាសារភាពត្រង់ត្រង់បែបនេះឡើយហើយថែមទាំងបានផ្ដល់ឱកាសឲ្យលោកគូម៉ាថែមទៀតផងពួកគេបានចំណាយពេលបាទ2-3 សប្ដាហ៍បាទជាមួយគ្នាមុនពេលនាងបាទឆាឡូទេបាទត្រឡប់ទៅកាន់ប្រទេសសុយអែតវិញបាទឥឡូវគាត់ចាស់ចាស់អស់ហើយណាបាទរឿងរ៉ាវស្នេហាបាទរបស់ពួកគេបាទមិនបានបញ្ចប់ត្រឹមនោះឡើយបាទបន្ទាប់ពីបែកបាក់គ្នារយៈពេល1ឆ្នាំកន្លះបាទវិចិត្រករវ័យក្មេងនិងមានការបាទបដញ្ញាចិត្តរូបនេះបានលក់អ្វីគ្រប់យ៉ាងដែលខ្លួនមានបាទដើម្បីយកលុយបាទទិញកង់មួយគ្រឿងជាមួយនឹងសាវហុយតិចតួចបាទរួមទាំងការបាទជួលពីមនុស្សបាទចិត្តជួយពីមនុស្សចិត្តល្អម្នាក់បាទបាទចិត្តល្អប្រមាណនេះបាទនៅតាមផ្លូវអាចឲ្យលោកបាទគូម៉ាធ្វើដំណើររហូតដល់9600គីឡូម៉ែត្រដើម្បីស្កាត់ទៅជួបនាងបាទឆាឡូទេបាទអូដល់កជីកង់ណាបាទនេះកង់ចាស់មួយនេះបាទតាំងពី40ឆ្នាំមុនណាបាទគាត់រក្សាកង់ទុករហូតមកដល់ពេលនេះបាទគូម៉ានិងឆាឡូទេបាទបានរៀបការនិងរស់នៅជាមួយគ្នាអស់រយៈពេលជាង40ឆ្នាំទៅហើយនិងមានកូនចំនួន2នាក់ទៀតផងស្នេហារបស់គឺពួកគេនៅតែរឹងមាំអញ្ចឹងបាទចាប់ហើយអត្តបទនឹងគឺតែប៉ុណ្្នឹងទេតទៅទៅនឹងគឺបរិយាជនជាតិឥណ្ឌាបាទជាមួយនឹងនារីជនជាតិសៃអែតបាទគាត់កង់កចាស់មិញគាត់នៅរក្សាទុកបាទកាលពីយូរណាស់មកហើយបាទគាត់នៅតែស្រឡាញ់គ្នាអញ្ចឹងគឺសូមសរសើរពួកគាត់ដែលមានចិត្តស្រឡាញ់គ្នាទោះ40ឆ្នាំកន្លងទៅនៅតែបាទស្រឡាញ់គ្នាល្ហោដល់ឡើយនឹងអូខេមានតែប៉ុណ្្នឹងទេតទៅនឹងអត្ថបទបាទវិចិត្រករជនជាតិឥណ្ឌាបាទបាទជិះកង់បាទ9600គីឡូម៉ែត្របាទដើម្បីទៅជួបបានជួបបាទអនាគតប្រពន្ធណាបាទអូខេអរគុណសម្រាប់ការទស្សនាហើយសង្ឃឹមថាបងប្អូនអស់គ្នានឹងពលីដូចគាត់ដើម្បីបានប្រពន្ធជាទីស្រឡាញ់មកថ្នាក់ថ្នមតកងបង3អូខេអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយ